សូមគោរពនឹងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីល្បីល្បាញពេញពិភពលោកកូនខ្មែរម្នាក់ឈ្នះជើងឯក Snooker លេខ1បន្ថែមទៀតនៅក្នុងប្រទេសកូរ៉េខាងត្បូងកីឡាការិនី Snooker កម្ពុជាស្រួងភេវីដែលកំពុងសាងកេរ្តិ៍ឈ្មោះល្បីល្បាញនិងស្ថិតនៅចំណាត់ថ្នាក់លេខ1ប្រចាំប្រទេសកូរ៉េឈ្នះជើងឯកលេខ1បន្ថែមទៀតនៅតំបន់ Omega ខេត្ត Inchi ប្រទេសកូរ៉េខាងត្បូងកាលពីថ្ងៃទី31មីនាឆ្នាំ2018កន្លងទៅការប្រកួតរយៈពេល1ថ្ងៃពេញពិតជាតានតឹងបំផុតជាពិសេសនៅវគ្គចុងក្រោយរវាងកីឡាការិនីចំណាត់ថ្នាក់លេខ1និងចំណាត់ថ្នាក់លេខ2ប្រចាំប្រទេសកូរ៉េខាងត្បូងទីបំផុតស្រួងភេវីយកឈ្នះកីឡាការិនីលេខ2របស់កូរ៉េគីមប៊ូមីដើម្បីឈ្នះជើងឯកតែម្ដងស្រួងភេវីបានប្រាប់ថានេះគឺជាការប្រកួតធំរបស់ប្រទេសកូរ៉េប៉ុន្តែព្រឹត្តិការណ៍នេះធ្វើឡើង2-3ដងក្នុងមួយឆ្នាំវាពិតជាការប្រកួតដ៏លំអាកជាមួយនឹងកីឡាការិនីគីមប៊ូមីដែលមានចំណាត់ថ្នាក់លេខ2ប្រសិនបើខ្ញុំចាញ់ក្នុងការប្រកួតនេះខ្ញុំនឹងធ្លាក់ទៅចំណាត់ថ្នាក់លេខ2ប្រចាំប្រទេសយ៉ាងណាខ្ញុំឈ្នះជើងឯកហើយដូច្នេះនៅតែឈរចំណាត់ថ្នាក់លេខ1ប្រចាំប្រទេសដដែលស្រួងភេវីអាយុ26ឆ្នាំបានរៀបការនឹងស្វាមីជនជាតិកូរ៉េកាលពីឆ្នាំ2010និងបានទៅរស់នៅជាមួយស្វាមីតាំងពីពេលនោះការរស់នៅជាមួយស្វាមីដំបូងឡើយកីឡាការិនីកម្ពុជានេះមិនទាន់មានការងារធ្វើក្រៅពីធ្វើជាមេផ្ទះពេលនោះនាងឧស្សាចេញក្រៅជាមួយស្វាមីដែលចូលចិត្តលេងកីឡាស្នូកឃឺដោយសារឃើញស្វាមីលេងញឹកញាប់នឹងខ្លួនអបសុកផងនោះនាងក៏លែងដែរដើម្បីកំសាន្តសប្បាយដែលពេលនោះតាំងពីឆ្នាំ2011នារីដែលមានដើមកំណើតនៅក្នុងភូមិថ្មពេជ្រ3ឃុំថ្មពេជ្រ3ខេត្តត្បូងឃ្មុំកាន់តែមានទេពកោសល្យនិងកាន់តែស្រឡាញ់ពេញចិត្តហើយក៏កាន់តែហ្វឹកហាត់ខ្លាំងឡើងរយៈពេលប្រហែលជា2ឆ្នាំក្រោយមកនារីខ្មែរសាមញ្ញម្នាក់នេះបានក្លាយជាអ្នកលេងដ៏ខ្លាំងពូកែដែលធ្វើឲ្យក្លឹបស្នូកឃឺនានានៅក្នុងទីក្រុងសេអ៊ូលស្គាល់នាងកាន់តែច្រើនចន្លោះឆ្នាំ2013ដល់2015នាងបានចូលរួមប្រកួតពានរង្វាន់ផ្សេងៗជាច្រើនដោយទទួលបានចំណាត់ថ្នាក់ល្អជាបន្តបន្ទាប់ឆ្នាំ2016នាងបានចុះឈ្មោះចូលជាសមាជិកម្នាក់ក្នុងសហព័ន្ធកីឡាស្នូកឃ័រនៅក្នុងទីក្រុងសេអ៊ូលនិងទទួលបានឱកាសចូលរួមប្រកួតពានរង្វាន់ធំៗជាបន្តបន្ទាប់ឆ្នាំ2017នាងទទួលបានចំណាត់ថ្នាក់លេខ1ពោលគឺជើងឯក3ដងក្នុងកម្មវិធីប្រកួតពានរង្វាន់ទ្រង់ទ្រាយធំទូទាំងប្រទេសកូរ៉េមិនត្រឹមតែប៉ុណ្ណោះស្រួងភេវីធ្លាប់បានចេញទៅប្រកួតជើងឯកពិភពលោក2ដងនៅសហរដ្ឋអាមេរិកលើកទី1ឆ្នាំ2015កីឡាការិនីរូបនេះទទួលបានចំណាត់ថ្នាក់លេខ2ខណៈកីឡាការិនីមកពីតំបន់អឺរ៉ុបបានលេខ1និងកីឡាការិនីជប៉ុនបានលេខ3លើកទី2នៅឆ្នាំ2017កាលពីខែសីហាកន្លងទៅនាងបានទៅប្រកួតជើងឯកពិភពលោកនៅសហរដ្ឋអាមេរិកទៀតប៉ុន្តែបានធ្លាក់ត្រឹមជុំទី2ចាពិតជាមានមោទនភាពមែនទែនដែលកូនខ្មែរយើងមួយរូបមានសមត្ថភាពខ្ពស់គឺថាទទួលបានចំណាត់ថ្នាក់លេខ1នៅក្នុងប្រទេសកូរ៉េគឺក្នុងកីឡាស្នូកឃឺដែលប្រវត្តិដើមឡើយគឺគាត់បានរៀបការជាមួយនឹងស្វាមីដែលជាជនជាតិកូរ៉េរួចទៅរស់នៅប្រទេសកូរ៉េខាងត្បូងតែម្ដងដោយក្រោយពីពេលនោះមកក្រៅពីកិច្ចការងារផ្ទះនាងមិនមានការងារអ្វីធ្វើនោះទេពេលដែលចេញទៅក្រៅម្ដងជាមួយស្វាមីគឺស្វាមីរបស់អ្នកនាងគឺថាគាត់ចូលចិត្តលេងកីឡាស្នូកឃឺនេះគាត់ក៏បានចាប់អារម្មណ៍នឹងកីឡានេះក៏លេងជាមួយនឹងស្វាមីដែរប
ុន្តែដោយសារតែគាត់មានទេពកោសលខ្ពស់គឺថាមានការលេងចេះស្ទាត់នឹងខ្លាំងពូកែតែម្ដងនៅខាងកីឡាស្នូកឃ័រនេះក៏បានចូលជាសមាជិកសហព័ន្ធកីឡាស្នូកឃ័រនៅក្នុងទីក្រុងសេអ៊ូលហើយក៏បានចូលរួមការប្រកួតពានរង្វាន់ជាច្រើនលំដាប់ថ្នាក់ប្រទេសផងដែរហើយក៏ទទួលបានចំណាត់ថ្នាក់ល្អជាបន្តបន្ទាប់គួរឲ្យកត់សម្គាល់មិនត្រឹមតែប៉ុណ្ណោះកីឡាការិនីស្នូកឃ័ររូបនេះក៏បានចេញទៅប្រកួតនៅក្នុងសហរដ្ឋអាមេរិកផងដែរដោយលើកទី1អ្នកនាងទទួលបានចំណាត់ថ្នាក់លេខ2ហើយលើកទី2គឺគាត់មិនបានទទួលនៅចំណាត់ថ្នាក់នោះទេដោយធ្លាក់នៅក្នុងជុំទី2យ៉ាងណាមិញមកទល់នឹងឆ្នាំ2017កីឡាការិនីរូបនេះក៏បានធ្វើការប្រកួតនៅក្នុងប្រទេសកូរ៉េខាងត្បូងគឺថាលំដាប់ប្រទេសតែម្ដងលទ្ធផលគឺគាត់ទទួលបានចំណាត់ថ្នាក់លេខ1គឺពិតជាអស្ចារ្យមែនទែនចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា